បាទអញ្ចឹងសំណួរទី1មិញនិយាយរឿងថាឈៀង30សមហ៊ុនតោនមិញហ្នឹងអញ្ចឹងអាហ្នឹងដែលខ្ញុំលើកតួលេខហ្នឹងគឺការនាំចិញ្ចអង្គបាទជាការនាំចិញ្ចអង្គទេចំណាយឲ្យការនាំចិញ្ចកកិផលសរុបមហោដល់ពេលនេះគឺជាបានឈៀងលោកបុនលង្ហៈចាំក៏គាត់ឲ្យគាត់ស្តេកទុកក្នុងដូចជា72លៀនតាមខ្ញុំចាំដូច1ក្បៀស9លៀនតោនសរុបកកិផលទាំងអស់ បាទបាទបាទអញ្ចឹងដូចខ្ញុំនិយាយមិញអញ្ចឹងហើយថាបើយើងគិតពីអង្គការនាំចិញ្ចអង្គហ្នឹងកើន42ក្បៀស34%អង្គបាទចំណាយឯកសណ្ឋានផ្សេងផ្សេងឲ្យយើងបូកសរុបទៅគឺកើនឡើងមិញលោកមន្តវិបុលប្រហែលជា7ក្បៀស35%បាទហើយនាំក គឺយើងនៅតែដដែលបាទបូកស្របទាំងអស់គឺជាង60ប្រទេសដែលនាំអង្គរបស់យើងទៅនោះមានតាំងពីប្រទេសអរ៉បអសាភិបអរ៉បមានតាំងពីនៅບັນดาប្រទេសអាស៊ាននៅក្នុងអអប្រទេសចិនចិននឹងវាមានហុងកុងវាមានម៉ាកាវបាទតៃវ៉ាន់ប៉ុន្តែយើងស្របតែចូលគ្នាចិនតែមួយទេហើយនឹងនៅບັນดาប្រទេសផ្សេងផ្សេងទៀតតូចតាចហ្នឹងខ្ញុំមិនមិនរៀបចំមិនបានរៀបរាប់នៅទីនេះបាទ 72លានហ្នឹងយើងបូកសរុបទាំងអង្គទាំងអីចូលទៅក្នុងនឹងទាំងអស់តែម្ដងបាទបាទបាទអឺក្រៅពីអង្គដែល60ប្រទេសហ្នឹងកសិផលរបស់កម្ពុជាយើងហ្នឹងទៅប្រហែលប្រទេសដែលអាដាំហើយប្រទេសណាដែលច្រើនជាងគេសម្រាប់កសិផលរបស់ជើងបាទអាហ្នឹងចាំមើលលោកកែមន្តពុទ្ធឲ្យតូលេកខ្ញុំអត់ចាំទេបាទប៉ុន្តែទៅប្រទេសណាខ្លះហើយចំនួនប្រហែលហ្នឹងយើងមានតារាងរបស់យើងចាំចុងបញ្ចប់លោកកែមន្តពុទ្ធគាត់ឲ្យអាតារាងនាំចេញនឹងមួយទៅហ្នឹងអាចដឹងអស់ហើយខ្ញុំមានតារាង ឆ្នាំ2019ហ្នឹងការនាំចិញ្ចដល់ឆ្នាំ2019ដែលយើងមាន4ក្បាលលេខមូល87លៀនតោហ្នឹងគឺយើងមានឈ្មោះមុខតំណាំដែលយើងបាននាំចិញ្ចនឹងប្រទេសដែលយើងបាននាំចូលអញ្ចឹងចាំយកតារាងហ្នឹងទៅអត់ចាំទេអាហ្នឹងអត់ចាំទេអាហ្នឹងបាទទួលេខហ្នឹងអត់ចាំទេ Adam នៅមួយទៀតដែលពាក់ព័ន្ធជាមួយនឹងការនាំចិញ្ចឆ្នាំ2020ហ្នឹងយើងអាចបានប្រមាណបានទេថាមានការកើនឡើងឬក៏ថយចុះកម្រិតណាដែរ Adam ដោយខ្ញុំនិយាយខាងដើមគឺអង្គរយើងមិនបានប៉ាន់ស្មានថាអាចនឹងឡើងរហូតដល់80ម៉ឺនតោនជាងឬមួយក៏អាចឈានដល់1លានតោនបាទអាហ្នឹងអង្គរមួយហើយខ្ញុំគិតថាការនាំចិញ្ចសរុបនឹងអាចកើនឡើង ក right so ាលឡ and... ah ើងនៅឆ្នាំទៅគឺយើងបានប្រមាណជា4.87លានតោនហើយឆ្នាំនេះខ្ញុំថាអាចបានជាង5លានតោនជាកំណត់មកខ្ញុំផ្ទាល់នឹងមានការកម្មបាទសរុបទាំងអស់បាទបាទពីព្រោះយើងមានការហក់ឡើងជាពិសេសគឺជេអម្បងព ò លឿងមានការកើនឡើងលឿនមិនថែនបាទ